តើខ្លួនឯងនៅតូចម៉ែថាតាំងពីបាតជើងខ្លួនឯងជើងនេះហើយជាជើងអ្នកមានគុណណាស់កូនណា សួស្តីដល់គ្នាខ្ញុំអ៊ីនាងថ្ងៃហ្នឹងជាថ្ងៃការបងប្រុសខ្ញុំមកកើតហើយឥឡូវហ្នឹងគឺរៀបចំឲ្យជំនួសណាបងប្អូនទាំងគ្នាតែមុននឹងឲ្យជំនួសហ្នឹងគឺយើងចាប់ដើមមកដាក់មកប៉ុស្ពីរប៉ុស្ពីរ style អីអញ្ចឹងណាដោយសារតែយើងងើបធ្វើខ្លួនតាំងម៉ោង4ម៉ោង5អីចឹងដែរអញ្ចឹងហើយយើងដាក់អាណាណៃទៅឲ្យការបងយើងទេអញ្ចឹងហើយយើងដាក់ឲ្យរៀងលែនតិចទៅហើយនេះសិតតែចដូនមួយខ្ញុំអញ្ចឹងណាបងអូនស្រីចដូនមួយខ្ញុំបងប្អូនទាំងគ្នាហើយនេះគឺជាកូនដើកូនដើហ្នឹងត្រូវជាសាច់ឈាមនាងខ្ញុំបង្កើតតែម្ដងចាបងប្អូនទាំងគ្នាឥឡូវហ្នឹងមានជាការចាប់កូនដើមកថតរូបលេងអីអញ្ចឹងទៅមុននឹងយើងហាយជំនូនអញ្ចឹងណាបងប្អូនហើយឥឡូវចេញកូនកន្លះមកហើយហើយសិតតែអ៊ំពូមីងខ្ញុំបងប្អូនទាំងគ្នាចាគឺមកវីដេអូហ្នឹងខ្ញុំណែនាំខ្ទេចតែម្ដងចាបងប្អូនខ្ញុំញាតខ្ញុំមកច្រើនណាស់គឺសប្បាយខ្លាំងមែនតើហើយឥឡូវហ្នឹងគឺចាប់ដើមហាយជំនូនហើយនេះគឺសាច់សហ្នឹងគឺបងអូនស្រីខ្ញុំបង្កើតណាបងប្អូនទាំងគ្នាហើយមានភ្ញៀវមកទេមកយើងច្រើនណាស់អញ្ចឹងណាដោយសារកូនកន្លះកូនកំមុំគាត់មានភ្ញៀវច្រើនគាត់ស្គាល់មានភ្ញៀវច្រើនបងប្អូនច្រើនអញ្ចឹងទៅហើយមុននឹងចូលទៅក្នុងបងប្អូនទាំងគ្នាគឺគេមានជាការច្រៀងបើកលបងអីអញ្ចឹងទៅដោយសារតែប្រពៃណីខ្មែរយើងគឺមានច្រើនទំនៀមទម្លាប់អីអញ្ចឹងណាមានគ្រប់ចំណុចបងប្អូនគ្នាគឺការគាត់គឺមានគ្រប់ចំណុចដោយសារតែខ្ញុំការម្ដុំនេះអីអ្នកការម្ដុំខ្ញុំអីបងប្អូនទាំងគ្នាគឺអត់សូវមានច្រើនចឹងឯងគេកាត់ចោលអស់ហើយតែការបងប្រុសខ្ញុំនេះគឺគាត់មានគ្រប់ទម្រង់អីអញ្ចឹងទៅបងប្អូនទាំងគ្នាហើយឥឡូវយើងច្រៀងមកលបងអីហើយគឺមានជាការអ្នកភ្លេងអីច្រៀងនៅខាងក្នុងនឹងនាំកូនកំមុំមកអីចឹងច្រៀងរាប់ផ្លែឈើអីចឹងណាបងប្អូនទាំងគ្នាហើយមានច្រៀងអីខ្លះគឺច្រើនមែនតើគឺខ្ញុំចាំមិនអត់ដែរហើយនេះគឺកូនដើកមកសាពែមេបាយកអាំងប៉ាវអីអញ្ចឹងទៅដោយសារសោខ្ញុំគាត់ជាខ្សែចិនអីអញ្ចឹងដែរហើយនៅបន្តិចទៀតហ្នឹងមានវីដេអូហូរទឹកភ្នែកហូរអីអញ្ចឹងណាទាំងអស់គ្នាខ្ញុំអត់បញ្ចូលសលេងទេគឺខ្ញុំដាក់សលេងស៊ីនឲ្យមើលហ្មងទាំងអស់គ្នាយំឡើងពេញហ្នឹង កាលខ្លួនឯងនៅតូចម៉ែលេបព្រេងម៉ែលេបជូតទឹកអប់ឲ្យខ្លួនឯងបានឃើញម៉ែរ៉ាប់រងទាំងអស់ការងារតូចធំចិត្តឆ្ងាយធ្ងន់ស្រាលអីម៉ែទទួលរ៉ាប់រងឲ្យតែខ្លួនឯងបានសុខព្រោះបើជើងម៉ែអត់មកដល់ជើងម៉ែមកកូនខ្លួនឯងថោកជើងម៉ែយើងមកកូនណាតើខ្លួនឯងនៅតូចម៉ែថោកតាំងពីបាតជើងខ្លួនឯងជើងនេះហើយជាជើងអ្នកមានគុណណាកូនណាដឹងទុកលំបាករបស់ម៉ែទេម៉ែទទួលរ៉ាប់រងទាំងអស់តែថ្ងៃនេះកូនពីកន្លែងទាំងអស់សូមប្រទានពរជ័យដល់ខ្លួនឯងទាំងពីរចេះស្រឡាញ់គ្នាយល់ តាំងពីកើតមកបងប្អូនទាំងគ្នាខ្ញុំមិនដែលឃើញទិដ្ឋភាពការអញ្ចឹងទេខ្ញុំឃើញតែក្នុងទូរស័ព្ទឬមួយក្នុងរឿងហើយចាស់ចាស់និយាយតតគ្នាអញ្ចឹងទៅដោយសារតែគេភាគច្រើនខ្ញុំកើតមកឃើញគេកាត់អស់ហើយបងប្អូនទាំងគ្នាប៉ុន្តែការបងប្រុសខ្ញុំនេះគឺគាត់ដាក់មកចាគឺមានន័យមែនតើយំសើចអីរំភើបមាននៅក្នុងនឹងហ្មងគឺខ្ញុំចូលចិត្តមែនតើកម្មវិធីការគាត់ហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងចាំមើលវីដេអូខ្ញុំតទៀតបងប្អូននៅសល់មួយវីដេអូទៀត។